អាឡូអាឡូបងទូបាទជំរាបសួរបាទបាទស្ដាប់ស្ដាប់បានទេបងស្ដាប់បានទេបានបងស្ដាប់ល្អច្បាស់ល្អណាបាទហើយបាទខ្ញុំបាទទូរស័ព្ទពីស្ថានីយ៍វិទ្យុក្នុងកម្មវិធីពន្លឺសុខភាពណាបាទបាទដែលឧបត្ថម្ភដោយក្រុមហ៊ុន ABC បាទសូមសំភារបងតិចណែសូមស្គាល់ឈ្មោះបងហើយនឹងទីកន្លែងដែលបងរស់នៅបាទអាចជម្រាបសួររបស់ខ្ញុំបាទនឹងឈ្មោះគឹងរ៉េនបាទបាទបាទគឹងរ៉េននឹងនៅខាងខេត្តព្រៃវែងនៅខាងខេត្តព្រៃវែងណាបាទខុំអំពលក្រៅស្រុកទីធោកណ្ដាលអូស្រុកទីធោកណ្ដាលបាទបងបានប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន EBC មិនបានបងស្គាល់ក្រុមហ៊ុន EBC បាទលក្ខណៈដែលខ្ញុំបានស្គាល់ក្រុមហ៊ុន EBC ហ្នឹងខ្ញុំបានព្យាយាមស្ដាប់ព័ត៌មានវិទ្យុហ្នឹងគ្រប់ពេលគ្រប់ថ្ងៃបាទអ្វីដែលខ្ញុំចាប់អារម្មណ៍ក្រុមហ៊ុន EBC គាត់ផ្សាយផលិតផលចា៎ឡើងចូលដល់ក្រុមហ៊ុន EBC ចា៎បាទបាទអស្ចារ្យលោកពូអាចបិទវិទ្យុទៅណាព្រោះអីរៀបចំស្ដាប់តាមទូរស័ព្ទហាយមានភាពងាយស្រួលច្រើនកុំឲ្យសំឡេងឡងរំខានណាអស្ចារ្យអាចបិទវិទ្យុទៅបាទបិទវិទ្យុចុះចា៎អឺបាទច្បាស់បាទចា៎បាទបាទអរគុណសឹមជិញតតបាទបាទបានអញ្ចឹងទៅខ្ញុំក៏ព្យាយាមពីមួយថ្ងៃទៅមួយថ្ងៃអ្វីដែលខ្ញុំចាំបាច់ត្រូវគិតគូរពីសុខភាពបាទខ្ញុំក៏សម្រេចចិត្តក្នុងរយៈកាលមួយខែលោកគ្រូមួយខែអូខែបាទមួយខែបាទខ្ញុំសម្រេចចិត្តថាគួរតែទៅស្ដាប់មួយខែអញ្ចឹងបាទមួយខែលោកគ្រូមួយខែធ្វើកាយយល់បាទយល់ពិភាក្សាពិចារណាទៅគ្មានអ្វីក្រៅពីការយល់បាទដល់ខ្ញុំស្ដាប់ទៅវាយល់ទៅក៏ខ្ញុំសម្រេចចិត្តធ្វើដំណើរទៅភ្នំពេញស្វែងរកតែលោកគ្រូនឹងមានឃើញទេដល់ទៅម្លងមកផ្លូវទៀតហើយលោកគ្រូម្លងមកផ្លូវទៀតតែខ្សង250ម៉ែត្រហ្នឹងគឺឡើងដល់3ផ្លូវអូ3ផ្លូវទៀតចាបាទដល់ខ្ញុំដែរមិនកើតទេ2ផ្លូវហើយលោកគ្រូតាពីផ្លូវហើយឯងឡើង3ផ្លូវខោមកវិញចាជួបលោកគ្រូលោកគ្រូបាទបាទហើយអីក្នុងនោះជំនាញទី1ខ្ញុំបានទិញណែផលិតផល EBC ណែបាទសណាសរាយសមុទ្រហ្នឹងយកមកហូបបាទអាហារបំពន់លោកគ្រូបាទតែចង់សួរបងតិចសិនថាមានបញ្ហាសុខភាពយ៉ាងម៉េចដែរកាលហ្នឹងបាទសុខភាពខ្ញុំរ៉ាំរ៉ៃពីចំនួនពតពតធ្វើឲ្យកាពះហើយនឹងសួតខ្ញុំហ្នឹងវាដំដខ្លាលោកគ្រូអើយអូបាទមួយថ្ងៃទៅមួយថ្ងៃហើយស្បែកហ្នឹងក្រិនអស់ហើយបាទបាទហើយពេលដែលខ្ញុំហូបបាយទៅហ្នឹងព្រឹកឬក៏ល្ងាចក្អកចង្អោក្អួតបាទបាទហើយដល់ពេលខ្ញុំសម្រេចចិត្តទៅទិញផលិតផលយកមកហូបលោកគ្រូបានតែមួយខែទេមកបានមួយខែបាទក្នុងរយៈពេលមួយឈុតហ្នឹងសារាយអេសពីសូលេណាហ្នឹងមួយដបហើយនឹងអាឆ្នាំបំពន់ហ្នឹងបាទបាទជំនួយសុខភាពហ្នឹងមកប្រអប់ទៀតបាទបាទទៅខ្ញុំហូបបានមួយខែខ្ញុំបានលទ្ធផល 50% 50%អូបាទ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 ឥឡូវហ្នឹងខ្ញុំបានបញ្ចូលទៀតអាសិចបញ្ចូលទៀតពុលឃើញថាវាបាន 50% ហើយបាទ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 ហើយឡើយនេះលើកទី2នៅថ្ងៃទី7នេះខែទី7នេះខ្ញុំបានចាប់អូសផលិតផលមួយទៀតគេហៅណែអាទឹកដំណក់ OI Mix ណាលោកគ្រូអូ AO Max Oxygen ណាហើយនេះហ្នឹងបាទបាទបាន10ថ្ងៃទៀតហើយលោកគ្រូអូបាទក្នុងនោះទទួលបានដូចជាកាពះលេងចុកលោកគ្រូកាពះលេងចុកហើយណាបាទមិនសូវហត់ជាពិសេសហ្នឹងសាច់ឡើងថ្លាសាច់ឡើងថ្លាបាទបាទសាច់ឡើងថ្លាមានស្បែកមានសំណើមហើយលោកគ្រូបាទបាទបាទអីនិយាយលាក់បាំងអីលោកគ្រូខ្ញុំវាដូចថាប្រពិតប្រៃហ្នឹងលោកគ្រូអូបាទបាទប្រៃអូអត់អត់ដល់ពេលខ្ញុំហូបអាទឹកអបអាយមីកហ្នឹងទៅបាទបាទក្អកនេះលោកគ្រូបាត់ក្អកហើយឥឡូវហ្នឹងណាបាទបាទអញ្ចឹងមិនថាអ្នកដែលមានជំងឺរ៉ាំរ៉ៃអាយុ60ប្រហែលខ្ញុំកន្លងមកអាសាពិសាប្រៃហ្នឹងបាទបើសិនជាបងប្អូនបានហូបឆ្នាំដូចខ្ញុំហ្នឹងសូមបងប្អូនធ្វើម៉េចបាច់ក្រៃទៅគឺថាជាមកលោកអត់ក៏មិនហត់មានកម្លាំងទៀតសាច់ស្បែកក៏ថ្លាដែរអូបាទកុំប្រហើងកំលួចប្រៃតាប្រៃក៏អស់ហើយបាទអញ្ចឹងឃើញថាបន្ទាប់ពីបានប្រើប្រាស់ផលិតផលហ្នឹងប្រសើរមែនទែនសុខភាពណាប្រសើរមែនទែនលោកស្លាហើយជំនាញទី1បាទបាទចឹងអត់កាត់ម៉ែអេសសូលីណាហ្នឹងខ្ញុំហូបបានតែមួយខែខ្ញុំបានផលិតខ្ញុំបានលទ្ធផល 50% បាទបាទហើយខ្ញុំផ្អាកតែបែរយើងកាត់បន្ថយជាតិពុលមករយៈសិនខាងខែក៏ខ្ញុំបន្តទៀតឥឡូវនេះខ្ញុំកំពុងតែព្យាយាមផឹកនៅអាទឹកដំណក់
Aomic ហ្នឹងបាទ Aomic Aomic ហ្នឹងបាទដើម្បីវាទៅខ្សាអាជីវកម្មក្នុងដែលខ្ញុំរាំរៃម្ដងម្ដងកព្រះកវៀនសួតអីកន្លងមកលោកគ្រូបាទបាទបាទហើយក្នុងនោះដេដងខ្ញុំហ្នឹងក៏ចលនាល្អទៅបែរគេធ្វើកកើបភ្លើងមកលើខ្ញុំក៏ខ្ញុំមិនខឹងទេមកដល់បាលោកគ្រូឯងខឹងណាខ្សោយដេដងអូបងថាអានឹងបាន10ថ្ងៃដូចអាមឹងវាជ្រាបទៅលែងខឹងលែងអីដូចខ្មោចចឹងពីខ្លួនអងលោកគ្រូបាទបាទអូអីអីចេះទៀតបាទចង់សួរព័ត៌មានបន្តទៀតថ្ងៃមុនហ្នឹងគឺឃើញថាមានបងប្អូនត្រូវជាប្អូនថ្លៃឬក៏ខ្ញុំមិនចាំបានណាគាត់មានបញ្ហាសុខភាពហើយឥឡូវហ្នឹងទទួលរបាយការណ៍ថាប្រសើរមែនទេសុខភាពរបស់គាត់ហ្នឹងបាទបាទបងរៀបរាប់តិចមើលគាត់មានសុខភាពបែបម៉េចបាទអញ្ចឹងថាសូមជំរាបលោកគ្រូជាលើកដំបូងខ្ញុំសូមលើកកម្ពស់ផលិតផល EDC ជាបៃតាស្ដាច់សារាយពីណាបាទមានទីហ្មងនៅក្នុងទៅហ្នឹងខ្ញុំហុកចិត្តបានខ្ញុំដឹងបាទពីព្រោះថាដោយលោកគ្រូមានប្រសាសន៍អញ្ចឹងដែលខ្ញុំស្ដាប់ហ្នឹងថាអ្វីដែលគេធ្វើដែលគេដាំគឺបច្ចេកទេសខុសគ្នាបាទបាទដូចចំឡអញ្ចឹងបាទចុងទៅមកពីម្ពឹងចុងទៅមកវិស័យលខុសគ្នាចំឡដូចគ្នាប៉ុន្តែសំគឺវាអត់ដូចគ្នាបាទបាទអញ្ចឹងហើយអារឿងរ៉ាវដែលបងអូនថ្លៃខ្ញុំជួយដល់ថ្ងៃមុនលោកគ្រូអើយមហារីអូថ្ងៃស្មោះហ្នឹងជើងជាន់កោតនេះអាយុ63សម្បត្តិជូនជាពលរដ្ឋក្នុងប្រទេសកម្ពុជាទាំងអស់មិនមែនថាខ្ញុំទីសំឡូវខាងលោកគ្រូក៏លើកកម្ពស់ក្រុមហ៊ុនដើម្បីទៅជាពិភពក្រុមហ៊ុនមែនតែទីបងខ្ញុំវាកើតមហារីកដោះនឹងសង់ឃ្លីយាលោកគ្រូបាទបាទអូនសូមស្ដាប់សង់ឃ្លីក៏ខ្ញុំមិនបានដឹងថាបងអូនឈឺអញ្ចឹងដែរបងអូនក៏ស្ទុះស្ទាមកហៅខ្ញុំក៏ថាអូអូនអត់កើតទេតែខ្ញុំពេញទៅលោកគ្រូលីហៅទៅ EDC ក៏ទៅលោកសង់នោះបាទមានឱសថចំណានជាច្រើនមុខបើចឹងអូនឯងនៅអត់បានទៅមួយបងបាទបាទដល់ទៅលោកគ្រូផ្សំឆ្នាំឲ្យមកផឹកអស់បានតែឈុតនឹងរយៈពេលមួយខែបាទក៏ទៅជំងឺដែលមហារីកដំបំរុងនឹងឃ្លីនោះវា 80% ដល់ផឹកអស់មួយខែនឹងទៅអស់មួយឈុតនឹងទៅវាតាក់មកនៅ 20% បាទបាទឥឡូវហ្នឹងទៅទិញស្មើ10ថ្ងៃកន្លះខែមុនហ្នឹងមកហូបថែមទៀតហ្នឹងឥឡូវហ្នឹងជាដាច់ហើយលោកគ្រូជាហើយឥឡូវហ្នឹងណាបាទជាហើយប៉ុន្តែឆ្នាំនៅតែផឹកតទៅទៀតអេប្រសាចុះទោះបីជាហើយក៏ដោយបាទបាទបាទហើយឥឡូវនេះគាត់អត់នៅតែនឹងទេណាគាត់អត់នៅទេអីបាទគាត់អត់នៅផងលោកគ្រូអូបាទបាទអីចឹងឃើញថាប្រសើរមែនទែនណាថ្ងៃមកហ្នឹងក៏គាត់មានខ្ញុំសួរនាំទៅគាត់ថាឈឺចាប់មែនទែនណានៅផ្នែកសូដានហ្នឹងបាទហើយខ្ញុំក៏ឲ្យយោបល់ក្នុងការប្រើប្រាស់ហ្នឹងឥឡូវបានប្រសើរយល់មែនទែនចឹងតាមមែនលោកគ្រូខ្ញុំស្បត់ជើងចូលបទនេះបងអូនក៏ជាខ្ញុំក៏បានសុខភាពល្អបង្គួរឡើងវិញហើយលោកគ្រូខ្ញុំអត់មានទៅថោដើម្បីមោទនភាពក្រុមហ៊ុនទេមិនអញ្ចឹងចុងក្រោយនេះដើម្បីពេលវេលាខ្ញុំមើលនេះលកាបានសល់5នាទីទៀតទេបាទបាទបាទឥឡូវខ្ញុំសូមផ្ដែផ្ដាំដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដោយឡែកដោយភូមិនៅក្បែរខ្ញុំហ្នឹងហើយពីវែងនោះដូចជាខាងលងឿនក្ដីគនីក្ដីស្វាយភិបក្ដីបាទបាទស្នាក់ក្ដីឬក៏អំពិលក្រៅទួលស្រីក្ដីដែលបងប្អូនបានស្គាល់ឈ្មោះខ្ញុំព្រឹងរែននេះនៅឆ្នាំនេះបាទបងប្អូនចង់ដឹងថាបងប្អូនមកមើលរូបរាងកាយខ្ញុំហើយនឹងបងប្អូនខ្ញុំដែលកើតជំងឺមហារីកដោះហ្នឹងចុះបាទបាទប្រកាសមិនទឹកប្រកាសដឹងហើយតែដោយឡែកបងប្អូនទូទាំងប្រទេសបើបងប្អូនមិនជឿទេបងប្អូនទូរស័ព្ទមករកខ្ញុំបាទបាទរយៈលេខ088បាទ62បាទ57បាទ517បាទបាទអូបាទមានលេខបាទបាទសូមអនុញ្ញាតដល់ផ្ទៃទូដល់បងប្អូនជាប្រជាទាំងអស់ថាបងប្អូនមានទុកកង្វល់ແລະສົງໄສຖ້າຫມິດມາບ້ອງບໍອຸນຊື່ຂ້ອຍຈາກຂ້ອຍສະບັດຊູນມັນແມ່ນກົມຫຸນຊື່ປອດຂ້ອຍຂ້ອຍຄົບນາដើម្បីពិធីពិធោក្រុមហ៊ុនមែនទេខ្ញុំពិតជាមែនបាទបាទបាទចាអញ្ចឹងគ្មានអ្វីទេលោកគ្រូដើម្បីពិធីជូនឲ្យលោកគ្រូវិញចុះបាទអរគុណច្រើនណាស់បងណាជូនពរឲ្យសុខសប្បាយឲ្យសុខភាពល្អជានិច្ចទៅទៀតបាទចាអរគុណលោកពូសុខសប្បាយសុខភាពល្អចាអរគុណ